អារិកប្រពេញប្រស្តាតកើតឡើងនៅលើបុរសដែលមានវ័យចំណាស់លើសពី50ឆ្នាំទៅមានរោគសញ្ញាយើងបាត់ជើងតូចញ័រឬក៏បាត់ជើងតូចទៅយើងវាអត់បាញ់ទៅឆ្ងាយស្រកតក់តក់បាក់បាត់ជើងតូចបាត់ជើងចិញ្ចៀមរឈឺខ្នងឈឺចង្កេះសូមជម្រាបសួរបងប្អូនទាំងអស់គ្នាគឺថាថ្ងៃនេះបាទវេជ្ជបណ្ឌិតអ៊ីវសុខាគ្រូពេទ្យឯកទេសខាងជាបាជំនឿមហារិទ្ធនិងជំងឺឈាមនៅប្រទេសកម្ពុជាយើងហើយខ្ញុំបាទមានបទពិសោធន៍នៅក្នុងផ្នែកនេះ30ឆ្នាំហើយអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទមួយតកតងនឹងបងប្អូនបរោះជាពិសេសបងបងបរោះដែលមានវ័យចំណាស់ហ្នឹងគឺថាតើយើងអាចមានហានិភ័យប្រឈមមុខនឹងជំងឺមួយដែលតកតងនឹងផ្លូវបន្តពូជរបស់យើងសរីរាង្គបន្តពូជរបស់យើងហ្នឹងគឺថាគឺមហារីកប្រពេញប្រស្តាតឬក៏មហារីកក្រពេញទឹកកាមជំងឺនេះគឺថាកើតឡើងនៅលើបរោះដែលភាគច្រើនមានវ័យចំណាស់លើសពី50ឆ្នាំទៅសពថ្ងៃខ្ញុំជាគ្រូពេទ្យនេះខ្ញុំឃើញថាខ្ញុំបានជួបបញ្ហានេះកាន់តែច្រើនទៅច្រើនទៅដូច្នេះហើយទៅបញ្ហានេះខ្ញុំមកជម្រាបជូនបងប្អូនយើងតើជំងឺមហារីកប្រូស្តាតនេះវាមានរោគសញ្ញាអីគេខ្លះគឺថាដូចខ្ញុំបានជម្រាបខាងដើមភាគច្រើនកើតនៅលើបរោះវ័យចំណាស់លើសពី50ឆ្នាំទៅគាត់អាចមានការពិបាកក្នុងការបត់ជើងតូចដោយសារយើងដុំប្រូស្តាតទៅវាហិចធំទៅវាសកត់តាទយោបហូរទឹកនោមយើងដល់អញ្ចឹងធ្វើឲ្យទយោបហូរទឹកនោមបៀតយើងនោមមកនឹងអាចស្រក់តក់តក់ឬក៏នោមបាត់ចាញ់ឬចង្កានោមឈាមហើយចង្កាទៀតទៅគឺថាមហារីកប្រូស្តាតនេះវាអីចូលទៅដល់ផ្លោកនោមវាឲ្យស្បោកនោមចេះតែច្បាច់ទៅអញ្ចឹងយើងតិចលិចនោមតិចលិចនោមជាពិសេសពេលយប់នោមញឹកញាប់ជួនកាលទៅអាចឲ្យនោមឈាមហើយជួនកាលទៀតហ្នឹងគេថាអាចរាវដល់ជាពិសេសទៅស៊ីឆ្អឹងខ្ញុំជួបអ្នកជំងឺទាំងអស់ដែលមកជួបខ្ញុំភាគច្រើនគឺថាពេលដែលគាត់មហាហិគាត់វិវត្តទៅដល់ស៊ីឆ្អឹងហើយគាត់ឈឺចុកចាប់ព្រមលែងបានទៅបានគាត់មកហោគ្រូពេទ្យអញ្ចឹងពេលបងប្អូនមានរោគសញ្ញាឈឺឆ្អឹងឆ្អែងខ្លាំងជាបរោះហើយធ្វើការព្យាបាលអត់បាត់អត់ធូរស្បើយពីការឈឺចាប់ហ្នឹងហើយអាយុយើងលើសពី50ឆ្នាំទៅគឺថាសូមបងប្អូនពីគ្រូមួយគ្រូពេទ្យអាចយើងមានជំងឺមហារីកខ្ញុំប្រើពាក្យថាអាចព្រោះអីមានជំងឺផ្សេងទៀតក៏ឲ្យចឹងដែរអាចយើងមានជំងឺមហារីកដែលនៅក្នុងនោះគឺថាមានមហារីកប្រូស្តាតមួយដែរដែលវាទៅស៊ីឆ្អឹងអញ្ចឹងពីគ្រោះមួយគូប៉ែតហើយស្រាវជ្រាវមើលថាយើងមានបញ្ហាមានដុំឬក៏មានដុសសាច់អីនៅក្នុងកពេញប្រូស្តាតឬអត់មួយទៀតគឺថាបើសិនមានបងប្អូនមានរោគសញ្ញាដូចខ្ញុំរៀបរាប់ខាងលើដូចថាយើងបាត់ជើងតូចញ័រឬក៏បាត់ជើងតូចទៅយើងវាអត់បាញ់ទៅឆ្ងាយស្រកតក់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 បាក់បាត់ជើងតូចបាត់ជើងចិញ្ចៀមឬឈឺខ្នងឈឺចង្កេះជាបាអត់បាត់ឈឺសូមមានរោគសញ្ញាទាំងអស់នេះគឺថាសូមបងប្អូនអញ្ជើញមកហោប៉ែតដើម្បីឲ្យប៉ែតធ្វើរោគវិនិច្ឆ័យឲ្យតើយើងកើតជំងឺអីគេហើយនៅទីនេះគឺថា clinic Orange Cancer Clinic យើងឬក៏ clinic Yale Soka Cancer Clinic នេះយើងសុទ្ធតែមានមធ្យោបាយដើម្បីធ្វើរោគវិនិច្ឆ័យនិងធ្វើការព្យាបាលជំងឺ prostate ជូនបងប្អូនបានបាទ